តមកទៀតរបាយការណ៍មិញណាឥឡូវអឺ
ជារបាយការណ៍ឯងសរសេរមិនឯងមិននិយាយចឹងឯងសួរគ្រូគ្រូមិនដឹងកំណត់ហេតុដែលសរសេរហ្នឹងគឺសេទីនៅថ្ងៃឲ្យគាត់មើលកំណត់ហេតុហ្នឹងហ្មង